พราะไฮซูมราเซอร์ตะได้เอาครั้งครั้งตะกอคณีมุ้ยบ้านจ้าอ๋อคนจานWe'll be right back.
ញោមតែប៉ុណ្ណឹងបងប្អូនមើលបានទេបាទប្រកាសជាមើលបានបាទថ្ងៃនេះបាត់បញ្ចប់ទៅហើយស្នេះក៏សូមអរគុណដល់ទូរទស្សន៍បាយយ័នបាទវិស្មកាតន្ត្រីដែលបានជឿខ្ញុំបាទមកចូលរួមក្នុងកម្មវិធីពិសេសអរគុណដល់ក្រុមហ៊ុន KAP បាទហើយនឹងក្រុមហ៊ុន KAP ប៉ុន្តែផលិតផលបំពង់ទីបលីអូដែលមានខ្ញុំបាទនោះចូលរួមសាយពាណិជ្ជកម្មអរគុណដល់ក្រុមហ៊ុនដែលបានឧបត្ថម្ភដល់រូបខ្ញុំបាទហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់ដែលទេសនានៅទីនេះផ្ទាល់ក៏ដូចនៅតាមគេហដ្ឋានស្ដាប់ដូចតឹងទ្រូងដល់ហើយនោះវាហត់សូមជូនពរជ័យឆ្នាំថ្មីសូមឲ្យសេចក្តីសុខកើតមានដល់ពុកម៉ែបងប្អូនទាំងអស់ទូទាំងប្រទេសកម្ពុជាសូមអរគុណសូមគោរពលាបាទរលកំហុសឆ្គងទាំងបាលមកខ្ញុំបាទក៏សូមអធិស្ឋានដោយអេចក្តីអនុគ្រោះផងអរគុណលោកគ្រូភ្លេងគ្រប់ទាំងអស់គ្នាដាំងដល់ពីដាច់ចៃធ្វើឯងអង្គុយយំយែកនាងមីអងងៀងនុងក៏អគ្រប់ណែកទប់អារម្មណ៍មិនស្រែកខំប្រឹងដាលេងឲ្យបានធូទីម៉ូតូជីងឲ្យវាស្រឡាំងមុខមាត់ជីបានប៉ុន្មានម៉ាត់មេចាប់ដើមភាក់លៀងមកឈូឈូនៅមុខមិនរួញបងក្រោយបែកកន្តែងក៏ត្រឹងមិនដាម៉ូតូទាំងនៅក្នុងមានមួយរៀលមានអ្វីឈឺចាំជាងពេលអត់លុយទៀតឡើយវេទនាណាស់លោកអើយយីអូនដាក់អារិយជនមែនបន្ទោអ្នកណាខ្លួនឯងជួយទោះខ្លួនឯងគិតអ្វីមិនវែងលទ្ធផលចុងក្រោយគឺទឹកណែអ្នកគ្រូគ្នាខ្វល់ចិត្តតែរឿងអត់សង្សារចំណែកខ្ញុំវិញណាខ្វល់តែរឿងអត់លុយចាយពេកដើរកិនមួយថ្ងៃមួយថ្ងៃមិនដាសប្បាយចិត្តពេលឡាស្គមកាយសង្វត្តដូចកាយចាញ់ជីកពេលមានលុយចាយវាមិនដែលចេះសំចៃតាំងដល់ពីដាច់ចៃធ្វើឯងអង្គុយយំយែកងៀងនីអងៀងនោះក៏អគ្រប់ណែកទប់អារម្មណ៍មិនស្រែកខំប្រឹងដាលេងឲ្យបានធូទីម៉ូតូជីងឲ្យវាស្រឡាំងមុខមាត់ជីងបានប៉ុន្មានម៉ាត់មេចាប់ផ្ដើមធ្លាក់ភ្លៀងមកឈូឈូនៅមុខមិនរួញបងក្រោយបែកកន្តែងក៏ត្រឹងមិនដាម៉ូតូទាំងនៅក្នុងខ្លួនគ្មានមួយរៀលមានអ្វីឈឺចាំជាងពេលអត់លុយទៀតឡើយវេទនាណាស់លោកអើយយីអូនដាក់អារិយជនមែនបន្ទោអ្នកណាខ្លួនឯងជួយទោះខ្លួនឯងគិតអ្វីមិនវែងលទ្ធផលចុងក្រោយគឺទឹកណែពីម៉ូតូជីងឲ្យវាស្រឡាំងមុខមាត់ជីងបានប៉ុន្មានម៉ាត់មេចាប់ផ្ដើមធ្លាក់ភ្លៀងមកឈឺឈឺនៅមុខមិនរួញបងក្រោយបែកកន្តែងក៏ត្រឹងមិនដាម៉ូតូទាំងនៅក្នុងខ្លួនគ្មានមួយរៀលមានអ្វីឈឺចាំជាងពេលអត់លុយទៀតឡើយវេទនាណាស់លោកអើយយីអូនដាក់អារិយជនមែនបន្ទោអ្នកណាខ្លួនឯងជួយទោះខ្លួនឯងគិតអ្វីមិនវែងលទ្ធផលចុងក្រោយគឺទឹកណែអរគុណអរគុណចាអរគុណហើយជាដំបូងខ្ញុំក៏សូមគោរពអនុញ្ញាតជំរាបសួរដល់វត្តមានពុកម៉ែបងប្អូនទាំងអស់ចាដែលទស្សនានៅទីនេះផ្ទាល់ក៏ដូចជានៅតាមគេហដ្ឋានអរគុណច្រើនចាហើយអរគុណហើយ Happy Merry Christmas ក្នុងថ្ងៃនេះផងអរគុណច្រើនចាហើយមិញក៏ជាបទថ្មីសម្រាប់នាងខ្ញុំដែលមានចេញលក់ឆាប់ឆាប់ចាគ្មានអីឈឺចាប់ជាងពេលអត់លុយជឿថាឆឹងអត់ឈឺអត់
นี่ยมชื่อคลุนไอ้ตัวเอาเป็นไอ้ชื่อจับแขวปีไปอัดลอยจ้ะอัดลอยอัดไอ้ต่างอ๋อเอาเกินช้างจ้ะเอาเกินอะไรดีๆชมนี่ขีมบอดเตี้ย